Toyota ផ្អាកដំណើរការរោងចក្រដើម្បីធ្វើការស៊ើបអង្កេតលើការវាយប្រហារតាមរយៈអ៊ីនធឺណិតក្រុមហ៊ុន Toyota បានប្រកាសកាលពីថ្ងៃច័ន្ទថានឹងផ្អាកដំណើរការរោងចក្រទាំង14របស់ខ្លួននៅក្នុងប្រទេសជប៉ុនបន្ទាប់ពីក្រុមហ៊ុនមួយដែលជាក្រុមហ៊ុនផ្គត់ផ្គង់គ្រឿងបន្លាស់របស់ Toyota ត្រូវបានរងការវាយប្រហារការផ្អាកដំណើរការចាប់ពីថ្ងៃអង្គារនេះប៉ះពាល់ដល់ការផលិតចំនួន28ខ្សែសម្រាប់ក្រុមហ៊ុន Toyota ហើយក្រុមហ៊ុន Hinomoto និង Daihatsu ដែលជាក្រុមហ៊ុនសាខារបស់ Toyota ក៏ត្រូវបានបង្ខំឲ្យបញ្ឈប់ប្រតិបត្តិការមួយចំនួននៅក្នុងប្រទេសជប៉ុនផងដែរបច្ចុប្បន្នក្រុមហ៊ុនកំពុងធ្វើការវិដំឡៃនិងតាមដានទាក់ទងទៅនឹងបញ្ហានេះប៉ុន្តែពួកគេមិនច្បាស់ទេថាពេលណារោងចក្រទាំងនោះនឹងអាចចាប់ផ្ដើមដំណើរការឡើងវិញគួរបញ្ជាក់ផងដែរថាក្រុមហ៊ុន Toyota ក៏ធ្លាប់បានរងការវាយប្រហារតាមរយៈអ៊ីនធឺណិតនាពេលកន្លងមកហើយក្រុមហ៊ុនជាច្រើនទៀតរបស់ប្រទេសជប៉ុនមានដូចជាក្រុមហ៊ុន Sony ក៏ត្រូវបានរងការវាយប្រហារដែលជនខិលខូចបានលួចនិងផ្សព្វផ្សាយទិន្នន័យផ្ទៃក្នុងរបស់ក្រុមហ៊ុនហើយថែមទាំងបានបិទប្រព័ន្ធកុំព្យូទ័រទៀតផង។